ព្រះអង្គក៏មានព្រះបន្ទូលបង្រៀនពួកគេជាច្រើនអំពីរបៀបរស់នៅដែលគប់ព្រះហឫទ័យព្រះជាម្ចាស់បន្ទាប់មកព្រះអង្គមានព្រះបន្ទូលបង្រៀនពួកគេបន្តទៀតថាកាលណាអ្នករាល់គ្នាតមហាកុំធ្វើមុខក្រៀមដោយពួកអ្នកមានពុតនោះឡើយពួកគេបង្ហាញទឹកមុខឲ្យអ្នកដតីឃើញថាខ្លួនតមហាខ្ញុំសូមប្រាប់ឲ្យអ្នករាល់គ្នាដឹងច្បាស់ថាអ្នកទាំងនោះបានទទួលរង្វាន់របស់គេហើយរីឯអ្នកវិញកាលណាអ្នកតមហាត្រូវលាបទឹកអប់លើក្បាលហើយលុបមុខផងកុំឲ្យមនុស្សម្នាឃើញថាអ្នកតមឡើយគឺឲ្យតែព្រះបិតារបស់អ្នកដែលគង់ក្នុងទីស្ងាត់កំបាំងតូតឃើញប៉ុណ្ណោះពេលនោះព្រះបិតារបស់អ្នកដែលតូតឃើញនៅក្នុងទីស្ងាត់កំបាំងនឹងប្រទានរង្វាន់មកអ្នកជាមិនខាន